តូចក្រោយតិចអូយហប់បងប្អូនហើយបែកញើសហើយនេះចូលរាក់ដែរហើយជា6 7ម៉ែត្រ ថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមខ្ញុំទៅផ្សងព្រេងចូលទៅក្នុងរូងរ៉ែមាសយកថ្មក្រមួនលើកទី2គោរពជម្រាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនពីចម្ងាយថ្ងៃនេះវិលមកជួបជាមួយនឹងខ្ញុំបាទវុធីទៀតហើយថ្ងៃនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមខ្ញុំទៅផ្សងព្រេងចូលទៅក្នុងរូងរ៉ែមាសដើម្បីយើងយកថ្មក្រមួនលើកទី2ចេញទៅយកថ្មក្រមួនជាងនឹងយើងត្រូវប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ខ្លាំងមែនតែនបងប្អូនត្រូវលូនចូលទៅក្នុងជម្រៅប្រហែលជាជិត10ម៉ែត្រហើយដល់ពេលយើងចូលទៅដល់ក្នុងនឹងគឺពិបាកទៅហើមមែនតែនបងប្អូនវាហប់ហើយពិសេសថ្ងៃនឹងខ្ញុំបាទក៏ចង់បង្ហាញជូនទៅដល់ពុកម៉ែបងប្អូនបានដឹងច្បាស់ជាងពីការរកថ្មក្រមួននៅក្នុងទឹកដីខេត្តកំពង់ធំថាយើងត្រូវរកយ៉ាងណាហើយទីតាំងនៅតំបន់ណាខ្លះដែលអាចមានហើយពួកខ្ញុំចេញទៅរកថ្មក្រមួនជាងមុនមួយសាហ្នឹងខ្ញុំទម្លាក់វីដេអូទៅក៏មានបងប្អូនច្រើនដែរគាត់សួរថាប្រឈមមុខជាមួយនឹងគ្រោះថ្នាក់អញ្ចឹងហើយថ្មនឹងបានយកមកយើងធ្វើអ្វីដែរវាមានអត្ថប្រយោជន៍អ្វីខ្លះហើយយើងធ្វើអីវិញបានខំប្រឹងតស៊ូយ៉ាងហ្នឹងអញ្ចឹងហើយដើម្បីដោះចម្ងល់ពុកម៉ែបងប្អូនដែលគាត់មិនទាន់ស្គាល់ពីថ្មក្រមួនឥឡូវមកឲ្យខាតពេលទៀតខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមខ្ញុំចូលទៅសាច់រឿងពេញទាំងអស់គ្នាបាទឥឡូវដើរទៅទីតាំងកន្លែងរូងបាទបងប្អូនរូងចូលកន្លែងថ្មក្រមួនយើងហ្នឹងកន្លែងដែលតាតាគាត់ជីកយូរហើយមិនដឹងថាប្រហែលឆ្នាំហើយទេនេះទៅទីតាំងនោះបងប្អូនបាទនេះបងប្អូនឥឡូវមកដល់ទីតាំងហើយអូថ្មរដាក់រដប់ប្រពន្ធប៉ុនផ្ទះដល់ហើយបាទនេះនៅក្នុងនេះបងប្អូនហើយសាច់ថ្មក្រមួនបងប្អូននោះរូងបងប្អូនបាទរូងនៅខាងនេះទៀតជ្រៅជ្រៅបងប្អូនហើយរូងនេះមិនមែនរាក់ទេតិចទៀតខ្ញុំនឹងចូលក្នុងរូងនឹងឯងដើម្បីទៅមើលខាងក្នុងនេះគាត់ទើបជីកលុងនៅរាក់នៅដែរនេះបងប្អូនហើយកន្លែងខ្លះទឹកចេញចេះចូលអត់បានទេរូងគេចូលទៅក្នុងអាហ្នឹងជីកពីខែប្រាំងតាតាគាត់ចូលជីកយករ៉ែមាសនៅក្នុងនឹងបាទយើងរែងយករ៉ែមាសហើយក្នុងនឹងក៏មានថ្មក្រមួនដែរប្រភេទថ្មក្រមួនគឺថាប្រភេទថ្មក្រមួនអាហ្គេតបងប្អូនបាទថ្មក្រមួនអាហ្គេតនេះថ្មក្រមួននៅទឹកដីខេត្តកំពង់ធំឥឡូវតាមខ្ញុំទាំងអស់គ្នាចូលទៅក្នុងមើលថានៅខាងក្នុងរូងនេះវាមានជម្រៅប៉ុណ្ណាហើយមានថ្មក្រមួនធំធំនៅក្នុងនឹងមានច្រើនអត់ឥឡូវតោះបងប្អូនចូលតាមខ្ញុំទាំងអស់គ្នាអូស្រាប់យបងប្អូនយ៉ាត្រូវគូសំបងប្អូនអូអូនោះថ្មក្រមួននៅខាងក្នុងនោះនេះបាទនោះបងប្អូនថ្មក្រមួននៅក្នុងនឹងតើជីកលងទៅទៀតបានយកបានដល់គ្រាប់នឹងរៀងធំគួរសមដែរនេះអូយ៉ានេះបងប្អូនសុទ្ធតែថ្មក្រមួនណាតើក្រាបបានឃើញនេះនេះនៅក្នុងទៀតបងប្អូនជិះមើលខ្ញុំទាញសាក់មើលមួយចេញអត់អូចេញទៅបងប្អូននេះសរសាច់ក្រមួនបងប្អូនណាស្អាតណាស់ចាំតិចទៀតខ្ញុំយកទៅចាក់ពិលនៅក្រៅអូអូសាច់ឡើងលឿងបងប្អូនណាលឿងលាយក្រហមនេះក្នុងនេះអូសាសាណាបងប្អូនហើយបងប្អូនយកយកទៀតនេះសរសាច់ក្រមួនអត់លើខ្វាយកមានយកស្បែកមកខ្វាតែដៃតឹងបងប្អូនអូនេះខាងនេះក៏មានខ្លះដែរបាទនេះអូកាយចេញទៅបងប្អូននេះជ្រៅពេកនេះអូយ អូយកែមចេញទេបងប្អូនហើយនេះអូតិចទៀតមិនយកចេញទៅក្រៅតើនេះរឿងរាក់ក្រនបើនេះគេមិនទាន់លងទៅមុខទៀតចូលខ្វាយយូរទៀតចាំមើលអូបងប្អូនហើយ ថយក្រោយតិចសិនអូយថយក្រោយតិចអូថយក្រោយសិនថយក្រោយសិននេះអូនេះចូលកានៅក្នុងបានតើឃើញច្បាស់ទេ ច្បាស់ បងប្អូនសាច់តានេះបាទតែនេះចាំងនឹងគោមសាក់មើលនេះអត់មានពិលបងប្អូនហើយតែនេះចាំងឡើងសាច់វាភ្លឺចុះយកតែពិលចាក់អូយយហប់ អូបែកញើសដែរ អូយហប់បងប្អូនហើយបែកញើសហើយ អូហប់ នេះចូលរាក់ដែរហើយជា6 7ម៉ែត្រតើនេះអូនៅក្រៅនោះអូយនេះអាខ្លះតប៉ែតនេះក៏មានជូនទៅក្រៅសិនបងប្អូន ចូលបានប្រហែលជា20នាទីបងប្អូនឲ្យនិយាយពីថាហប់ហើយតើនេះវារៀងរាក់គូសមឲ្យបងប្អូនបើកន្លែងខ្លះចូលជម្រៅ30 40ម៉ែត្រក៏មានដែរតើសើមែនតើតាតាគាត់ចូលយកនៅក្នុងនឹងយករ៉ែតម្រាំតែនឹងយកចេញមកក្រៅមកបានរែងយកមាសទីតាំងមកកន្លែងមកកន្លែងនឹងយើងត្រូវប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ខ្លាំងមែនតើបងប្អូនដូចខ្ញុំថាអញ្ចឹងតើខ្លះត្រូវជីកលង30 40ម៉ែត្របានដល់ហើយមិនមែនថាបានមាសច្រើនទេបងប្អូនអស់ហើយបានត្រឹម3ហ៊ុនមួយថ្ងៃបើថាថ្ងៃខ្លះអត់បានទៅក៏បានត្រឹម5លីឯហ្នឹងហើយបើសួរថាហេតុអីបានមិនព្រមតែធ្វើការងារមុខរបរណាផ្សេងកុំឲ្យប្រឈមមុខជាមួយនឹងគ្រោះថ្នាក់អញ្ចឹងធ្វើម៉េចបងប្អូនបើយើងអត់មានស្រែចម្ការមានតែមុខរបរនឹងឯងដូចជាផ្សងព្រេងអញ្ចឹងទៅថ្ងៃណាហេងសំណាងទៅក៏បានច្រើនគួរសមទៅហើយយើងធ្វើក៏ត្រូវតែប្រយ័ត្នប្រយែងដែរបងប្អូនមើលថាមានថ្មមានអីដែរបានហ៊ានជីកលងជ្រៅអញ្ចឹងបើថាមានតែដីសុទ្ធហ្នឹងយើងអត់អាចចូលជ្រៅបានទេវាអាចនឹងបាក់ដីស្រុតលើយើងបងប្អូនបាទបើតាមតែខ្ញុំធ្លាប់បានឃើញបានដឹងតំបន់ដែលមានថ្មវាកើនៅលើគ្នាថ្មធំធំអញ្ចឹងគេអត់ធ្វើជាទល់ទេបើថាតំបន់ណាដីសុទ្ធហ្នឹងអានឹងគេវាយឈើធ្វើជាទល់ទៀតបងប្អូនបាទនេះហើយគឺជាមុខរបរការងាររកមាសចិញ្ចឹមជីវិតរបស់អ្នកស្រុកអ្នកភូមិព្រៃភ្នំជនបទតតាំងពីចាស់ចាស់ចំនួនមុនតមកដល់សម័យឥឡូវអ្វីត្បិតតែមិនមានបានក៏អាចធ្វើឲ្យយើងគ្រប់គ្រាន់បានត្រឹមមហូបងាកមកសាច់រឿងបន្តទៀតការដែលពួកខ្ញុំទៅរកថ្មកមួននឹងដើម្បីអីក៏ដើម្បីលុយដែរពុកម៉ែបងប្អូនបាទយើងរកបានថ្មទៅបានលុយគ្រាន់មានសហុយទៅនេះទៅនោះចាយវាយសពគ្រប់ហើយក៏និយាយត្រង់ប្រាប់ពុកម៉ែបងប្អូនដែរការដែលពួកខ្ញុំទៅរកនេះបើបានថ្មចំណេញលក់បានលុយហើយចំណេញមួយយ៉ាងទៀតចំណេញត្រង់អីត្រង់ថាបានវីដេអូបានសកម្មភាពឲ្យពុកម៉ែបងប្អូនយើងទស្សនាទាំងអស់គ្នាអញ្ចឹងហើយការដែលចេញទៅមួយជើងមួយជើងក៏អត់ខាតទេបងប្អូនបើទោះបីជាអត់បានលុយក៏ចំណេញបានថតសកម្មភាពនៅទីណាទីណីកន្លែងប្លែកឲ្យពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាពួកខ្ញុំឃើញអីពុកម៉ែបងប្អូនឃើញនឹងដែរប៉ុន្តែយើងក៏ត្រូវការចំណេញខ្លះដែរបងប្អូនបើថាខាតរហូតពេកហ្នឹងក៏ចប់ដែរមានលុយឯណាទៅព្រៃទៀតមានតែនៅដេកផ្ទះឬក៏ទៅរកការងារគេធ្វើនឹងឯងបានមានលុយចាក់សាំងបន្តទៅព្រៃទៀតបាទហើយក៏សូមណែនាំសាប៊ូក្លិនកាន់ទៅដល់ពុកម៉ែបងប្អូនកំពុងតែទស្សនាសាប៊ូក្លិនសម្រាប់សក់អង្កែបរោះជួយថែរក្សាសុខភាពសក់និងស្បែកក្បាលអាចកម្ចាត់អង្កែយ៉ាងមានប្រសិទ្ធភាពធ្វើឲ្យសក់ស្រស់ស្អាតនិងរឹងមាំផ្ដល់ភាពត្រជាក់ពីសារធាតុម៉ង់តុលដើម្បីកាត់បន្ថយការរលាកស្បែកក្បាលនិងស្រស់ស្រាយហើយក៏បានផលិតពីស្នាដៃកូនខ្មែរផងដែរចំពោះខ្ញុំជាមួយនឹងក្រុមការងារឧស្សាហ៍ទៅព្រៃតែងតែបែកញើសក្បាលកើតអង្កែដល់ពេលប្រើប្រាស់ទៅឃើញថាមានប្រសិទ្ធភាពល្អមែនតើបងប្អូនបាទអញ្ចឹងហើយចំពោះខ្ញុំបាទប្រើផ្ទាល់ឃើញថាល្អបានណែនាំទៅដល់ពុកម៉ែបងប្អូនប្រើប្រាស់ហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងបាទជួយគាំទ្រស្នាដៃកូនខ្មែរយើងល្អៗឲ្យបានច្រើនឡើងផងបាទទៅអូនេះសាច់នៅសល់ច្រើនណាស់នេះអេមលឿងបងប្អូនឥឡូវចូលទៅក្នុងនេះទៀតរូងជាប់គ្នាមួយជ្រូកចូលរូងទៅទេមើលមើលសាច់ស្អាតណាស់ ស្អាតខ្ញុំបងប្អូនមើលនេះមិនទាន់ប៉ះវាប៉ះវិញល្អប៉ុណ្ណានេះ អូម្ដុំធំបន្កាយអត់ចេញទេជាប់ដែរ វាមើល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 ស្អាតអត់ ចូលមើលសិនអូនេះមើលសាច់ហ៎និយាយទៅកមួតល្អគេមើលបើមិនប៉ះមកគ្រាប់ប៉ុនវាវិញធំល្អប៉ុណ្ណាអូនេះមើលសាច់វាល្អតែវាស្ដើងនេះបានសាច់ប៉ុណ្ណឹងមក ដូចចាក់កចានមកនេះ អូអាចដល់បងប្អូនណា ណាស់ណាស់ បងប្អូនពូម៉ែមិញណា មួតមកណាដូចដុំកមួនដែលយើង នេះ ស្លហើយ ទៅល្អល្អគាត់ទៅវារៀងតូចតូច អូនេះសាច់សាច់3ជាន់ណាដូចសាច់ជ្រូក3ជាន់បងប្អូនឃើញណា ហ្នឹងហើយ ដូចសាច់ជ្រូក3ជាន់ណាអូស្អាតណាស់អះថយក្រោយចេញទៅវិញអះអូអូអីយយ អូអូអូ វ៉ាអូយនេះបងប្អូននេះមើលសាច់ហ៎លឹកមើលបណ្ដឹងបងប្អូនបាទអូនេះសាច់ហ៎បងប្អូនវ៉ាវ មិនចាខលខលច្បាស់ ក៏លឹកចឹងមិនដឹងណាបងប្អូនយកអត់យើងយើងអត់យកទឹកតាមអញ្ចឹងជូតនឹងអាវមានញើសក៏បានដែរយើងឃើញសាច់ស្អាតដែរ ថ្មនេះខ្ញុំបានលិតរួចហើយនៅតែចាំថ្ងៃឆ្នៃទេបងប្អូនបាទអរគុណហើយនេះគឺជាលទ្ធផលក្រោយការខិតខំប្រឹងប្រែងក៏បានច្រើនគួរសមដែរពុកម៉ែបងប្អូនប្រហែលជា50គីឡូយ៉ាងអូខ្ញុំលើកឡើងអត់ចង់រួចទេបងប្អូនហើយអញ្ចឹងបានថាថ្មនិងសលៃវាធ្ងន់ខុសគ្នាមែនបើសលៃប៉ុណ្ណឹងមានបញ្ហាអីដល់ពេលថ្មមានណាលើកសឹងតែមិនរួចបងប្អូនហើយ បាច់ផ្កាអូបងប្អូនហើយជា50គីឡូតោះអូយមុនអញ្ចឹងបងប្អូនមិនងាយទេអ្វីដែលបានមកស្រួលស្រួលយើងត្រូវប្រឹងប្រែងហត់យ៉ាងឯងមិនបានតោះតោះឥឡូវថ្មក៏បានហើយកាពះខ្ញុំក៏ស្រែកទាបាយល្មមបងប្អូនក៏រៀបចំទៅវិញមកដល់កន្លែងនេះវិញភក្តីអង្គុយចាំខ្ញុំស្រែកបាទភក្តីទៅទីតាំងផ្សេងហើយមកដល់មុនខ្ញុំហើយខ្ញុំទៅខាងនេះពីអ្នកអាក្មួយសរុបលទ្ធផលចេញទៅថ្ងៃនឹង3នាក់ក៏បានប្រហែលជា70 80គីឡូដែរបងប្អូនតែយើងមិនទាន់លាងទឹកអញ្ចឹងមើលវាអត់សូវច្បាស់ទេតម្រាំតែទៅវិញលាងទឹកចាក់ទឹកឲ្យស្អាតបានយើងមើលទៅយើងចាំងពិលស្អាតដល់ពេលទៅដល់ផ្ទះអ៊ំនៅភ្នំហើយថ្មនេះមិនមែនរតែមួយថ្ងៃនឹងទេបងប្អូនរពីរជើងហើយជាមួយនឹងភក្តីអស់រយៈពេលប្រហែលជា6 7ថ្ងៃបានបានប៉ុណ្ណឹងសរុបលទ្ធផលយើងទាំងអស់បានប្រហែលជាជាង100គីឡូហើយខ្ញុំក៏យកទឹកមកចាក់លាងចេះទៅដើម្បីយើងចាក់ពិលទៅបានឃើញច្បាស់ល្អនិយាយពីថាសាច់ថ្មបងប្អូនឲ្យតើតើយើងចាក់ទឹកអញ្ចឹងដល់ពេលចាក់ពិលទៅអូស្អាតមែនតើបងប្អូនអាខ្លះរៀងក្រហមអាខ្លះរៀងលឿងហើយអាក្រហមក្រហមចេះហ្នឹងពួកខ្ញុំទុកយកទៅកាត់ឆ្នៃសាក់មើលថាវាចេញពណ៌យ៉ាងម៉េចដែរហើយផ្ទាំងធំធំចេះយើងអាចភាគរយដែលយើងកាត់បានគ្រាប់កម្មបានច្រើនហើយខ្ញុំបាទក៏សូមបកស្រាយដោះចម្ងល់ពុកម៉ែបងប្អូនដែលគាត់បានសួរខ្ញុំថាថ្មហ្នឹងគេយកទៅធ្វើអ្វីហើយវាមានអត្ថប្រយោជន៍អ្វីដែរថ្មក្រមួនធម្មជាតិយើងអាចយកទៅច្នៃធ្វើជាអង្កាំឬក៏ឆ្លាក់ធ្វើជាព្រះហើយក៏មានពុកម៉ែបងប្អូនខ្លះគាត់យកទៅដាក់តាំងនៅក្នុងផ្ទះតាមអបិយជំនឿខ្មែរយើងពីដូនតាមកគេថាអឺរបស់ធម្មជាតិថ្មព្រៃភ្នំអីចឹងទៅដាក់ទៅនឹងផ្ទះទៅបានតិចតិជុំអីចឹងទៅបាទហើយខ្ញុំក៏អាសាសួរចាស់ចាស់ដល់ពេលឮគាត់ប្រាប់អញ្ចឹងទៅខ្ញុំក៏ជម្រាបប្រាប់ពុកម៉ែបងប្អូនតាមនឹងដែរហើយនេះថ្មយើងបងប្អូនឲ្យមានអាខ្លះក្រហមជាវាថាចង់ពិលទៅចង់ធ្លាយមកខាងនេះវិញឲ្យស្អាតស្អាតមែនតើបងប្អូនបាទដល់ពេលយកទៅកាត់ឆ្នៃទៅធ្វើជាកម្មហ្នឹងក៏ស្អាតដែរពុកម៉ែបងប្អូនប្រៃសកម្មភាពហ្នឹងខ្ញុំបានទៅប្រហែលជាជិតមួយខែហើយអីច្រឡំបាទជាងមួយខែហើយឥឡូវខ្ញុំកំពុងតែនៅផ្ទះនៅខ្មែរក្រោមតែខ្ញុំឃើញភក្តីយកទៅឆ្នៃហ្នឹងគាត់ផុសឡើងគឺឃើញស្អាតមែនតើអញ្ចឹងហើយពុកម៉ែបងប្អូនបើត្រូវការថ្មក្រមួនលក្ខណៈថាមិនទាន់ឆ្នៃឬក៏ឆ្នៃរួចទៅជាកម្មអញ្ចឹងអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទ Telegram ខ្ញុំបាទដាក់នៅក្រោម comment បានឬក៏ chat ចូលនៅក្នុង page តែបើពុកម៉ែបងប្អូនទេតាមលេខគឺអត់ចូលទេវាអត់មានសេវាព្រោះឲ្យខ្ញុំកំពុងតែនៅខ្មែរក្រោមពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ត្រូវការអាចតាក់ទងមកខ្ញុំបាទហើយភក្តីនឹងសេរីផ្ញើជូនពុកម៉ែបងប្អូនហើយចំពោះសកម្មភាពខ្ញុំបាទថ្ងៃហ្នឹងក៏ឈានមកដល់ទីបញ្ចប់ដែរ bye bye ពុកម៉ែបងប្អូនជួបគ្នានៅសកម្មភាពក្រោយទៀត។